សង្ឃឹមលើលោកគ្រូពេទ្យហើយជាបាកុំខ្លាចក្រែងចិត្តអីដាក់ថ្នាំល្អល្អជូនអ្នកបងរបស់ខ្ញុំឲ្យឆាប់ជាខ្ញុំនឹងធានារ៉ាប់រងទាំងអស់ខ្ញុំអរគុណលោកប្អូនហើយដែលបានយកចិត្តទុកដាក់ចំពោះជំងឺខ្ញុំឲ្យតែបានក្រន់បើបន្តិចខ្ញុំសុំថ្នាំយុទ្ធព្យាបាលនៅផ្ទះវិញខ្ញុំមិនចង់រំខានលោកប្អូនយូរទេអ្នកបងកុំមានប្រសាអញ្ចឹងយើងជាបងប្អូននឹងគ្នាខ្ញុំជំពាក់គុណលោកបងច្រើនណាស់លុយកាក់ថ្នាំសង្កូវបន្តិចបន្តួចមិនជាការអីសម្រាប់ខ្ញុំទេក្មួយស្រីក៏អញ្ចឹងដែរក្មួយកុំគិតអីច្រើនមើលថែទាំម៉ាក់របស់ក្មួយឲ្យបានស្រួលទៅនៅជំនវិញក្មួយសិតតែសាច់ញាតយើងទេតាក្មួយសុំអរគុណលោកពូហើយក្មួយមិនដឹងជាបានអ្វីសុំគុណលោកពូវិញទេតោះលោកគ្រូប៉ែនយើងទៅស្រស់ស្រូបអាហារជាមួយគ្នាអញ្ជើញអញ្ជើញអំស្រីមានអីខ្វះខាតប្រាប់ក្មួយមកមិនចាំបាច់រំខានលោកប៉ាក៏បានដែរហើយរៀមក៏អញ្ចឹងដែរបើចង់បានអីឬក៏ចង់ទៅណាសូមប្រាប់បងឬសុភាក៏បានបងនឹងជូនទៅភ្លាមប្អូនសូមអរគុណបងហើយអោះជំរាបសួរលពូលពូអញ្ជើញទៅធ្វើការហើយមែនទេមែនហើយចុះឯងមកពីណាទាំងពលឹមអល់អញ្ចឹងអោះខ្ញុំឮថាអ៊ំស្រីនឹងរៀមមកទីនេះមែនទេលពូឯងទទួលបានដំណឹងលឿនមែនណោះអោះបាទទេគឺជួនពេលអង្គភាពបញ្ជូនខ្ញុំមករៀននៅភ្នំពេញទើបខ្ញុំឈៀងមកលេងតែម្ដងទៅឯងធ្វើការនៅអង្គភាពណាអោះជាប៉ូលីសណាពូអានសួនណាចាស់លោកប្រុសនាំភ្ញៀវទៅជួបបងស្រីខ្ញុំបន្តិចទៅចាចេញនោះបានអរគុណបានឃើញពួកក្មួយក្មួយស្លូតស្លូតគួរឲ្យស្រឡាញ់យ៉ាងនេះអ៊ំសប្បាយចិត្តណាស់ក្មួយជួយមើលប្អូនផងខុសត្រូវអីកុំប្រកាន់ព្រោះគ្នានេះជនបទមិនសូវស្គាល់ច្បាប់ទម្លាប់អ្នកក្រុងប្រមាណទេមិនមែនអញ្ចឹងទេអ៊ំក្មួយសង្កេតឃើញថាប្អូនរៀមគេសកុតសកុំហើយរៀបរយណាស់ក្រែងតែក្មួយជាអ្នកទីក្រុងទេដែលនិយាយស្ដីជ្រួលជ្រោះទៅវិញទេដឹងសំចេញចូលគាត់នៅខាងក្នុងបានអរគុណច្រើនអូសេងទេអូសួស្តីបងបាថាគឺខ្ញុំមែនហើយសេងមិនក៏សេងមកដល់ទីនេះដែរអូ
ជំរាបសួរអ៊ំស្រីម៉ាក់នេះគឺសែងកូនប្រុសលោកពូចាំតែកូនតាំងតែប្រាប់ម៉ាក់នោះណាស្អាតបាត់ដែនតាអ៊ំធ្លាប់លើសមុទ្រនិងរៀមឧស្សាហ៍ដំណើរពីរឿងឯងប្រាប់អ៊ំលោកប៉ាសុខសប្បាយទេក្មួយអោះគាត់សុខសប្បាយជាទេខ្ញុំចូលបម្រើក្នុងអង្គភាពនគរបាលខេត្តត្រូវគេបញ្ជូនមករៀននៅភ្នំពេញពីមុខជំនាញ6ខែទទួលបានដំណឹងថាអ៊ំសេងនឹងរៀមមកស្នាក់នៅទីនេះក៏ឈៀងចូលមកលេងសេងឯងនៅលេងជាមួយអ៊ំនិងរៀមសិនចុះខ្ញុំដល់មកទៅធ្វើការហើយអរគុណបងថ្ងៃត្រង់នៅញ៉ាំអាចជុំគ្នាណាបាទកុំប្រយ័ត្នតណាអីពីលោកប៉ាអនិច្ចកម្មដោយសារតែប្យោធំនោះមកម៉ាក់គាត់មិនស្រួលខ្លួនរហូតពេលនោះលោកពូគាត់បានទៅលេងហើយគាត់ក៏ទទួលយកអ្នកម៉ាក់មកព្យាបាលរហូតដល់ពេលនេះពេលតែទៅចាញ់តែបាញ់មិញនេះឯងគេថាអ៊ំឈឺជំងឺក្រពះអ៊ំពិបាកចិត្តណាស់មិនដឹងកាលបានជាទេក្មួយអ៊ំស្រីកំប្រួយច្រើនធ្វើយ៉ាងណាឲ្យតើអ៊ំឆាប់ជាសះស្បើយទៅថ្លៃថ្នាំថ្លៃព្យាបាលទាំងប្រមាណទុកឲ្យក្មួយឈ្នះចេញទាំងអស់ចុះអ៊ំអរគុណក្មួយដែលមានសន្តានចិត្តចំពោះអ៊ំហើយតែចំណាយទាំងប្រមាណនោះលោកសម្បត្តិគេជាអ្នកចាញ់មុខក្រាប់រងអ្នកក្មួយតែម៉ាក់កូនសុំចាញ់តែក្រៅនិយាយលេងជាមួយនឹងសេងបន្តិចណាតោះសេងនេះតាក់ម៉ាក់ពិសាហើយសម្រាប់ទៅតោះសេងខ្ញុំអត់ឃើញសែងមកអញ្ចឹងខ្ញុំដូចជាសប្បាយចិត្តណាស់សែងសែងមានបានទទួលដំណឹងពីបងសមុទ្រទេអខ្ញុំមិនបានទទួលដំណឹងអីបន្តិចសោះរឿងរៀមហើយនឹងអ៊ំស្រីគឺខ្ញុំដឹងតាមស្មោញប្រាំខ្ញុំទេតាអខ្ញុំនឹកឃើញហើយគឺគាត់ដឹកខ្ញុំពីកំពង់ដល់មកតែខ្ញុំអឡៃតែពិបាកចិត្តពេកមិនបានចាប់អារម្មណ៍ពេលដែលខ្ញុំមើលឃើញគេឡានចេញមកបាត់ទៅហើយគាត់មិនសុខសប្បាយទេគេមករៀននគរបាលជាមួយខ្ញុំដែរតាគេសុខសប្បាយទេមែនហើយគេគឺជាមិត្តល្អបានផ្សេងជួយគេយ៉ាងនេះខ្ញុំសប្បាយចិត្តណាស់ខ្ញុំមកនៅទីនេះខ្ញុំអត់សុខណាស់ម្យ៉ាងទៀតក៏នឹកដល់បងសមុទ្រណាស់ដែរ
សេងដឹងទេលោកពូគាត់បានតែអស់ពួកខ្ញុំមកដល់បងសមុទ្រគាត់នៅនេសាទនៅឡើយមិនដឹងជាគាត់ពិបាកចិត្តយ៉ាងណាទេដល់ពេលគាត់មកវិញមិនឃើញខ្ញុំនោះមែនហើយគាត់ច្បាស់ជានឹករៀមខ្លាំងណាស់ខ្ញុំស្គាល់ចិត្តគាត់ច្បាស់ណាស់តារៀមគិតនៅទីនេះរហូតឬមួយយ៉ាងណាមិនអាចទេខ្ញុំមិនអាចចាល់បងសមុទ្រឲ្យនៅកណ្ដាលកណ្ដាញបានទេខ្ញុំនឹងត្រឡប់ទៅវិញនៅពេលដែលអ្នកម៉ាក់គាត់បានជាក្រាន់បែរចុះបើគាត់មិនព្រមទេអ្នកម៉ាក់ត្រូវតែតាមខ្ញុំបើសិនជាគាត់មិនទៅខ្ញុំតែខ្លួនឯងក៏បានដែរតាខ្ញុំខ្លាចតារៀមគ្មានឱកាសនឹងត្រឡប់ទៅវិញទេមិនអាចទេគ្មានអ្នកណាអាចខំគាត់ចាប់ខ្ញុំបានទេចិត្តគេមិនអាចខាន់បានមែនខ្ញុំជឿតែចំពោះរាងកាយវិញជាមួយលពូសម្បត្តិហើយនឹងកូនកូនគាត់នោះខ្ញុំថាវាមិនទៀងដែរសែងចង់និយាយថាម៉េចហ្នឹងអូខ្ញុំចេះតែនិយាយលេងៗទេខ្ញុំចង់ប្រាប់រៀមថាចំពោះខ្ញុំចាញ់តែបងសមុទ្រម្នាក់គត់ក្រៅពីនោះខ្ញុំមិនព្រមចាញ់នរណាងាយងាយចេះដាច់ខាតមួយជីវិតនេះខ្ញុំមិនអាចគ្មានបងសមុទ្របានទេសំសែងកំកិតទៀតមកបានសែងមកលេងខ្ញុំញឹកញាប់នៅទីនេះខ្ញុំច្បាស់ជាសប្បាយចិត្តណាស់មិនអីទេចាំខ្ញុំឧស្សាហ៍មកលេងអមស្រីហើយនឹងរៀមក៏ប៉ុន្តែខ្ញុំខ្លាចតែម្ចាស់ផ្ទះគេមិនសប្បាយចិត្តហ្នឹងណាយើងកុំខ្វល់ពីគេបើគេមិនសប្បាយចិត្តគេឲ្យខ្ញុំវិលត្រឡប់ទៅកោះវិញទៅគឺវារួចគ្នាទៅហើយអោះមែនហើយកុំភ្លេចនាំមកស្មោះមកលេងខ្ញុំផងមិនអីទេប៉ាមិនចូលចិត្តឃើញពួកគេក៏ក្រឹកក៏ក្រែងឡើងលើផ្ទះអញ្ចឹងសោះដែលកូនដឹងស្រាប់ហើយតាំងពីដើមមកប៉ាចូលចិត្តភាពស្ងប់ស្ងាត់មិនចូលចិត្តភាពអ៊ូអរទេប៉ុន្តែពួកគេសុទ្ធតែជាបងប្អូនយើងតាតាមកូនសង្កេតមើលទៅពួកគេមិនមែនចង់មកលេងយើងទេគេចង់មកលេងអ៊ំស្រីនិងអូនរៀមតាត្រង់នឹងហើយដែលប៉ាធុញទ្រាន់នោះសុទ្ធតែជាភ្ញៀវបង្ហិនបង្ហោចសុទ្ធតែជាពួកអ្នកស្រែមកម្ដងកងរំពងប៉ាមិនចូលចិត្តទេតែតាមកូនសង្កេតមើលទៅនៅពេលដែលសេងមកប្អូនរៀមគេសប្បាយចិត្តណាស់ហេតុនេះគ្មានហេតុផលអីដែលយើងត្រូវខាត់ពួកគេនោះទេអើកូនមើលឃើញរៀមនាងយ៉ាងម៉េចដែរប្អូនរៀមនាងសំរុំណា
ទាំងរូបសម្បត្តិនិងចរិយាសម្បត្តិប៉ាចង់សួរកូនថាតើកូនពេញចិត្តនឹងនាងទេកូនថាវាមិនសម្រេចលើចិត្តកូនទេគឺអាស្រ័យនៅលើចិត្តរៀមតាពីព្រោះសេងគេចូលស្ដីដណ្ដឹងរៀមមុនយើងណាលោកប៉ានេះមិនមែនជាបញ្ហាទេសំខាន់គឺកូនចង់បាននាងធ្វើជាប្រពន្ធឬអត់រឿងនេះស្រេចតែលោកប៉ាចាត់ចែងទៅចុះចំណាយចិត្តកូនគឺមានរៀមខ្លះដែរមិនចាំបាននិយាយពាក្យថាខ្លះខ្លះដែរកូនស្មានថាប៉ានឹងមិនស្គាល់ចិត្តកូនណាឥឡូវចេះចុះទុករឿងនេះឲ្យប៉ាចាត់ចែងឲ្យហើយចុះលោកប៉ាគិតយ៉ាងម៉េចទៅកូនផ្ញើសម្បត្តិនេះទៅឲ្យសម្បត្តិទៀតហើយមែនទេចាស់ម៉ាក់ជាង10សម្បត្តិទៅហើយតែមិនឃើញគាត់តបមកវិញសោះអីឡើយពួកគេយ៉ាងណាទៅហើយក៏មិនដឹងឬក៏សម្បត្តិគេខឹងនឹងកូនកូនមិនច្បាស់ក្នុងចិត្តទេវាមិនសមក្រំតែសម្បត្តិតបមួយមកវិញក៏គ្មានដែរឬមួយក៏សម្បត្តិរបស់កូនផ្ញើមិនដល់ក្រាញ់នាងរវល់តែសុបាយមិនបានសរសេរសម្បត្តិផ្ញើមកឲ្យកូនណាម៉ែធ្វើម៉េចកូនដឹងថានាងនឹកកូនទៅម៉ែហើយបើនាងផ្ញើសម្បត្តិមកច្រើនមែននោះក៏គង់តែមានសម្បត្តិមួយច្បាប់ឬក៏ពីរច្បាប់ធ្លាក់មកដល់ដៃយើងទេម៉ែពិសាទឹកសិនទៅម៉ែឬមួយក៏អ្នកសូរិយាគាត់ឈឺធ្ងន់មិនអញ្ចឹងទេម៉ែនៅភ្នំពេញមានពេទ្យប៉ាកែល្អល្អច្រើនណាស់ហើយពូរបស់នាងជាអ្នកមានស្ដុកស្ដំរឿងអីបណ្ដាយឲ្យណាមីងឈឺធ្ងន់កើតទៅណាម៉ែឬមួយក៏កូនចង់ទៅរស់នាងមិនច្បាស់ទេម៉ែម៉ែកំពុងឈឺហើយម៉ែនៅម្នាក់ឯងតើឲ្យកូនទៅចង់ម៉ែយ៉ាងម៉េចនឹងកើតទៅហើយម្យ៉ាងទៀតភ្នំពេញក៏មិនដែលស្គាល់ផងណ៎ហើយម៉ែកុំគិតអីច្រើនពេកកូនមិនអីនោះទេម៉ែខំពិសារបបរនេះបានច្រើនទៅអឺ
មុតកូនម៉ែកូនជាកូនល្អណាស់ម៉ែសប្បាយចិត្តណាស់ដែលបានកូនជាកូនរបស់ម៉ែតែម៉ែចេះតែនឹកក្នុងចិត្តថាបើអត់ពីម៉ែទៅមិនដឹងជាកូនត្រូវរស់នៅតែតោលយ៉ាងម៉េចទេបើកូនមានតែម្នាក់ឯងដូច្នេះណាស់កូនទេម៉ែអត់អីទេម៉ែម៉ែអត់តែណាចោលកូនទេបន្តិចទៀតកូននឹងទៅហៅតាសំឲ្យមកជួយមើលម៉ែណាជំងឺម៉ែនៅបានធូរស្រាលឡើងវិញម៉ែខំពិសារបបរនេះទៅអត់ទេម៉ែមិនហូបទេបើម៉ែអត់ពិសារបបរទេអញ្ចឹងម៉ែទៅសម្រាប់ទៅម៉ែទៅទទួលបងបើកឡានកាផ្សារហើយក៏ទិញផ្លែឈើមកជូនអ៊ំស្រីពិសាច្រើនម្លឹងមកពិសាមិនអស់ទេបងទុកញ៉ាំខ្លួនឯងខ្លះទៅទេបងទិញសម្រាប់រៀមដានតាឥឡូវយកទៅទុកនៅខាងក្នុងទៅបងចង់សួរសុខទុក្ខអំពីអាការៈរបស់អ៊ំស្រីបន្តិចចាស់ចុះមកបងអ៊ំស្រីចាំមិនហើយបានធូរខ្លះទេព្រឹកនេះក្មួយវុធាទីអំមិនដឹងជាយ៉ាងណាទេដូចជាមិនទាន់ឃើញក្រនសោះក្មួយចាំមិនហើយលោកគ្រូប៉ែនមានចេញមកទេលោកគ្រូប៉ែនមករាល់ថ្ងៃហើយឲ្យថ្នាំអ្នកម៉ាក់មកកកងតែអ្នកម៉ាក់ដូចជាមិនទាន់ឃើញធូរសោះជួនកាលមកពីជំងឺអ៊ំស្រីវាខ្លាំងទៅហើយចាក់ថ្នាំភ្លាមភ្លាមវាមិនទាន់មានប្រសិទ្ធភាពទេក្មួយជឿថាមិនយូរទេជំងឺអ៊ំនឹងបានធូរជាមិនខានពីព្រោះគ្រូប៉ែតសុផានគាត់មានស្នាដៃជាច្រើនឆ្នាំមកហើយអ៊ំក៏គិតអញ្ចឹងដែរតែដល់មិនឃើញគ្រាន់អ៊ំដូចជាខ្លាចចិត្តលោកប្អូនសម្បត្តិណាស់អ៊ំស្រីលោកប៉ាមានប្រសាសន៍ថាឲ្យតែលោកអ៊ំស្រីបានជាសះស្បើយអស់ប្រមាណក៏មិនបញ្ហាអីដែរលោកអ៊ំស្រីកុំគិតច្រើនថ្ងៃនេះជាថ្ងៃអាទិត្យមិត្តខ្ញុំគេរៀបចំកម្មវិធីនៅអាចំការខ្ញុំចង់ជើញបងប្រុសឲ្យនឹងបងរៀមទៅចូលរួមចឹងមិនដែរមិនហើយរៀមទៅដើរលេងជាមួយគេទៅមិនដែរបងរៀមទៅទេបងដើរលេងឲ្យបានស្គាល់នេះឲ្យខ្លះទៅបងសំងំតែក្នុងបន្ទប់យ៉ាងនេះអប់សុកស្លាប់ហើយមួយរយៈនេះខ្ញុំមើលតែបងដូចជាស្លេកស្លាំងខ្លាំងណាស់ម៉ាក់មិនសូវស្រួលខ្លួនខ្ញុំមិនហ៊ានដើរចោលគាត់ទេសំតោណាចាំពេលក្រោយទៅចុះមិនអីទេកូនទៅដើរលេងជាមួយគេចុះមានការអីចាំមកហៅសួនក៏បានមែនហើយចាំខ្ញុំប្រាប់បងសួនឲ្យគាត់មកកំដរអ៊ំស្រីបងដើរលេងបន្តិចទៅពួក
ួកយើងទៅមិនយូរទេថ្ងៃរសៀលនឹងត្រឡប់មកវិញហើយតែក្នុងពេលដែលរងចាំប្អូនផ្លាស់សំលៀកបំពាក់អញប្អូនចង់ពឹងបងវត្ថុបន្តិចបានទេអូគឺចង់ឲ្យបងយកសំបុត្រនេះទៅផ្ញើហ៎ចាបានពីព្រោះប៉ុស្នៅចិត្តនេះទេអូនកំប្រួយអីណាចាំបងយកទៅផ្ញើឲ្យប្អូនអរគុណបងហើយអញ្ចឹងប្អូនសំផ្លាស់សំលៀកបំពាក់មិនតែងបងគាត់ផ្លាស់សំលៀកបំពាក់ហើយតោះជាងចេញទៅបងយកកបបសិនអោះវត្ថាបានលោកប៉ាតើណានឹងកូនមិនក៏ថ្ងៃនេះសុបាយចិត្តម្ល៉េះអូថ្ងៃនេះថ្ងៃអាទិត្យផងកូនអត់មានកម្មវិធីធនាទេមានលោកប៉ាអូនសុភាទើបតាទៅបបួលកូននឹងរៀមទៅលេងចំការមិត្តគេនៅគៀនស្វាយឯណោះសំបុត្រនេះកូនអូសំបុត្រនេះជារបស់រៀមគេពឹងឲ្យកូនយកទៅដាក់ប៉ោះឲ្យកូនប្រញាប់យកទៅដាក់សិនហើយអើវត្ថាប៉ាក៏ចេញទៅឥឡូវនេះដែរចាំប៉ាឲ្យសុភើគឺយកទឹកដាក់នៅប៉ុះឲ្យហើយចំណាយកូនឆាប់តើតើតាន់នៅព្រឹកណាកូនអរគុណលោកប៉ាដែលយកទឹកតរៈកូនអញ្ចឹងកូនទៅផ្លាស់ខោអាវសិនប៉ាជូនពរកូនឲ្យកូនបានសម្រេចដូចបំណងណាអរគុណលោកប៉ាអូនរៀមបងសមុទ្រThank you.
អស់លោកប្រុសចាកូនរៀមកូនត្រឡប់មកវិញហើយខ្ញុំទេអ្នកបងអូលោកប្អូនទេខ្ញុំស្មានតែរៀមខ្ញុំស្មានតែរៀមវាមកវិញពួកគេទៅដើរលេងអស់ហើយអ្នកបងនៅចេះតែយ៉ាងម៉េចទៀតចេះតែអស់កម្លាំងហើយចុកនៅចុងដង្ហើមពីខ្លះចុកខ្ទូកខ្ទូកតែម្ដងមើលតែជំងឺបងប្រហែលជាមិនជាទេដឹងបងចង់ទៅផ្ទះវិញម្យ៉ាងទៀតរៀមវារំអុករាល់ថ្ងៃអ្នកបងចង់ទៅវិញពេលនេះមិនយ៉ាងបានទេបើរាល់ថ្ងៃជំងឺចេះតែខ្លាំងឡើងខ្លាំងឡើងទៅតែអ្នកបងកំប្រួយអីឲ្យតែមានពេទ្យល្អល្អថ្នាំល្អល្អមិនយូរទេអ្នកបងនឹងបានជាសះស្បើយនេះមកពីអ្នកបងចិញ្ចឹមវាទុកយូរពេកតែបើអូបន្លាយយូរលោកប្អូនអស់លុយច្រើនណាស់ខ្ញុំក្រែងចិត្តលោកប្អូនណាស់យើងជាបងប្អូននឹងគ្នាមិនបងចេះតែមានប្រសាអញ្ចឹងទ្រព្យសម្បត្តិខ្ញុំមានច្រើនណាស់ទោះបីជាចិញ្ចឹមអ្នកបងពីបីជីវិតទៀតក៏មិនជាបញ្ហាដែរតែខ្ញុំមិននេះចង់ពិភាក្សារឿងមួយជាមួយអ្នកបងរឿងអីទៅលោកប្អូនអមិនដឹងជានិយាយពេលនេះសមឬមិនសមទេតែបើមិននិយាយវាមិនកើតអឺណែវុទ្ធាគេពេញចិត្តនឹងក្មួយរៀមណាខ្ញុំចង់និយាយរឿងនេះជាមួយអ្នកបងក្មេងៗវាកាន់តែធំហើយយើងមិនអាចចិញ្ចឹមវាអស់មួយជីវិតទេម្យ៉ាងទៀតពួកយើងកាន់តែចាស់ណាស់ទៅហើយពួកយើងចាំបាញ់ត្រូវមើលឲ្យឃើញអនាគតកូនចៅយើងរឿងនេះតើអ្នកបងយល់យ៉ាងណាដែរតែកូនស្រីខ្ញុំនាងឆោតល្ងង់ណាស់ខ្ញុំខ្លាចវាមិនស័ក្តិសមនឹងក្មួយវុទ្ធាក្រែងថ្ងៃក្រោយមានការរកម្មរកុសនោះបើតាមខ្ញុំមើលវាមិនមែនជាមូលហេតុធំទេឬមួយក៏អ្នកបងបានទុកដាក់វារួចទៅហើយមែនហើយកាលពីពេលមុនលោកប្អូនជឹមក៏ធ្លាប់
ស្ដីរៀមទុកឲ្យក្មួយសេងដែរតែពួកយើងនៅមិនទាន់ឆ្លើយថាប្រងទុកឲ្យក្មេងៗវាពិចារណាគ្នាសិនសិតតែបងប្អូនឯងខ្ញុំមិនចង់និយាយទេតែអ្នកបងឃើញនឹងភ្នែកស្រាប់ហើយក្មួយសេងណាมันអាចប្រៀបស្មើនឹងកូនវត្ថាបានទេទាំងរូបសម្បត្តិចំណេះវិជ្ជាទាំងទ្រព្យធនខ្ញុំនិយាយមិនអួតទេបើរៀបបានវត្ថាគឺនាងនឹងមានសុភមង្គលអស់មួយជីវិតខ្ញុំក៏មើលឃើញដូចជាលោកប្អូនចឹងដែរតែរៀមគេរឹងរូសណាស់មិនខុសពីឪពុករបស់គេទេខ្ញុំខ្លាចតែនាងមិនព្រមទេហេតុអីវាស្រឡាញ់ក្មួយសេងហ៎មិនមែនទេតែនាងតែនាងបានជាប់ចិត្តនឹងកូនមេដោះនាងនៅឯកោះអេនដោជាការប៉ះដែរខ្ញុំនិយាយជាការប៉ិនខ្ញុំមានមិត្តម្នាក់គេល្អជាមួយខ្ញុំណាកាលខ្ញុំនៅឯកោះរាល់ថ្ងៃយើងតែងបបួលគ្នាទៅលេងនៅមាត់សមុទ្រដ៏ធំធេងពេលនោះពួកយើងមានសេចក្តីសុខខ្លាំងណាស់ក្រោយពេលលោកប៉ានិងលោកពុកគេស្លាប់ទៅពេលថ្ងៃគេទៅសមុទ្រពេលយប់គេអានរឿងប្រឡោមលោកឲ្យខ្ញុំម៉ាក់និងម្ដាយគេស្ដាប់រហូតដល់យប់ជ្រៅហើយពេលល្ងាចបែបនេះខ្ញុំនឹកដល់សមុទ្រខ្លាំងណាស់ពិសេសខ្ញុំនឹកដល់រូបគេតែម្ដងតែគេនោះមានសំណាងខ្លាំងណាស់បានរៀមនឹកដល់គេគ្រប់ពេលវេលាបែបនេះចុះចំណាច់បងរៀមមានបានគិតដល់បងខ្លះទេ
ខ្ញុំត្រឡប់ទៅកោះវិញខ្ញុំនឹងដំណើរប្រាប់គេថាខ្ញុំមានបងប្រុសម្នាក់ស្រឡាញ់រាប់អានខ្ញុំយ៉ាងស្មោះនិងផ្ដល់សេចក្តីកក់ក្ដៅដល់ខ្ញុំពេលដែលខ្ញុំកាន់ទៅបងសូមអរគុណរៀមហើយហើយបងសប្បាយរីករាយណាស់ដែលមានប្អូនស្រីដ៏ស្អាតស្អាតហើយពោពេញទៅដោយមនោសញ្ចេតនាយ៉ាងជ្រាលជ្រៅដូចជារៀមនេះមកហើយបងមិនរំខានអូនទៀតទេអូននៅបណ្ដាច់អារម្មណ៍បន្តទៀតចុះបងទៅមើលសុភីបន្តិចមិនដឹងជាពួកគេទៅដល់ណាទេចាស់បងធ្វើអីបងដឹងទេថាអូនកំពុងនឹកបងពេលឃ្លាតឆ្ងាយបែបនេះតែធ្វើឲ្យអូនកាន់តែស្គាល់ចិត្តខ្លួនឯងច្បាស់បងសមត្ថអូនមិនអាចខ្វះបងបានទេបងសមត្ថអូននឹកបងខ្លាំងណាស់បងដឹងទេអង្គុយលើថ្មនោះតើជឿថាបងលើករួចទេហ៎លើករួចមែនទេអ
បងផ្លុំហើយណាចាំទេយ៉ាម៉េចអើយព្រោះអានឈឺក្បាលណាស់មានទេពាក្យសន្យាមានទេពាក្យសម្បត្តិរៀងតាអូនឲ្យបងរងចាំដល់ពេលណាទៀតឬមួយក៏អូនភ្លេចហើយទឹកដីដល់កំសត់នេះខ្លើយរវាងយើងទាំងពីរអូននៅនឹកឃើញកន្លែងអនុស្សាវរីយ៍របស់យើងទេរៀមអូនបានធ្វើឲ្យបងអស់សង្ឃឹមគ្មានអ្វីប្រដូចទេឯណាទៅពាក្យថាលុះត្រាតែសមុទ្ររីងរុះត្រាតែសមុទ្រលែងរលីងទើបអូនអាចបំភ្លេចបងបានតែសមុទ្រនៅតែជាសមុទ្រដ៏ខៀវស្រងាត់ដដែលរលកនៅតែរលីងជាប់ជានិច្ចហេតុអីហេតុអីក៏អូនទៅចាល់បងអូនដឹងទេថាបងនឹកអូនបងនឹកអូនបងនឹកអូន
រៀមអើយអូនបានបំផ្លាញចិត្តបងឲ្យខ្ទេចខ្ទាំអស់ហើយតាពេលនេះបងអាចជុំមកអូនហេតុអីក៏គ្មានដំណឹងអូនបន្តិចសោះរៀមបងមិនយល់ទេសមុទ្រអើយហេតុអីក៏អ្នកមិនបំផ្លាញជីវិតខ្ញុំឲ្យសឹងខ្សែតែម្ដងទៅពេលនេះទុកឲ្យខ្ញុំរស់នៅធ្វើអីទៀតបើរស់គ្មានស្រីដែលខ្ញុំស្រឡាញ់ដល់ហើយនោះ